បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានវិលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនៃទីហរសាប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបកណ្ណខ្ញុំបាទសូមលើកយកនៅឆ្នាំទាំង3បាទជីវិតច្រើនជោគជ័យមានក្តីសុខបរិបូរធូរធារមានទាំងពរជ័យនិងសំណាងមកទាំងព្រមតែម្ដងបាទគឺมันត្រូវខ្វល់ខ្វាយរឿងខ្វះខាតទេសម្រាប់ឆ្នាំទាំង3នោះបាទឆ្នាំទាំង3ក្នុងចំណោមឆ្នាំទាំង12នេះពិតជាល្អមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលកាត់ខ្លួនឯងក្តីឬក៏មនុស្សជាទីស្រឡាញ់ដែលកើតដែលយើងចង់ឲ្យគាត់មានបានធូរធារនិងជោគជ័យក្នុងការងារនោះសូមខមមិនលេខសំណាងរបស់ពួកគាត់ឲ្យបានគ្រប់គ្រប់គ្នាថាដើម្បីឲ្យគាត់ទទួលបានពរជ័យពីព្រះទ្រព្យព្រះលាភព្រះសំណាងផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលយូរថាតើឆ្នាំទាំង3នោះស្ថិតនៅក្នុងឆ្នាំណាខ្លះសូមតាមដានសន្តានដូចតទៅបាទទី1គឺឆ្នាំខាលបាទឆ្នាំខាលសំខាន់មែនលេខ574បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាមនុស្សឆ្នាំខាលក្នុងចំណោមឆ្នាំទាំង12គឺជាមនុស្សដែលច្រើនតែសម្គាល់ដែលភាពរឹងមាំបាទមនុស្សដែលកើតក្នុងឆ្នាំខ្លាហ្នឹងច្រើនតែសម្គាល់ដែលភាពរឹងមាំបើនិយាយពីបុគ្គលិកលក្ខណៈណាបាទមានការតាំងចិត្តនិងមានភាពក្លាហានមនុស្សឆ្នាំនេះមានទំនោរធ្វើជាអ្នកដឹកនាំហើយចូលចិត្តទទួលយកបញ្ហាប្រឈមលើសពីនេះទៅទៀតពួកគេក៏ជាមនុស្សដែលមានចក្ខុវិស័យហើយតែងតែស្វែងរកឱកាសដើម្បីកែលម្អជីវិតរបស់ពួកគេឲ្យកាន់តែប្រសើរឡើងផងដែរបាទចំណែកជោគវាសនាអ្នកកើតឆ្នាំខ្លាច្រើនតែមានសំណាងក្នុងអាជីពនិងហិរញ្ញវត្ថុដោយសារការឧស្សាហ៍ព្យាយាមនិងភាពក្លាហានមនុស្សឆ្នាំទាំងនេះមានសមត្ថភាពក្នុងការតទៀងការយកចិត្តទុកដាក់និងអាចសម្រេចបាននៅភាពជោគជ័យដ៏អស្ចារ្យឲ្យតែអ្នករក្សាឲ្យបាននៅភាពអត់ធ្មត់និងខិតខំប្រឹងប្រែងទោះជាយ៉ាងណាក៏ដោយពេលខ្លះការរឹងត្រចះនឹងការតាំងចិត្តរបស់ពួកគេអាចបណ្ដាលឲ្យមានចំនួនជាមួយអ្នកដតីផងដែរបានអញ្ចឹងយើងត្រូវពិចារណាឲ្យមែនតើមុននឹងបន្តសរាយឬក៏ធ្វើអ្វីមួយចូលព្យាយាមគិតឲ្យបានល្អអន់បើអាចកែបញ្ហានោះទៅជាការអត់ធ្មត់ឬក៏បន្ធូរបន្ថយបានក៏យើងគួរតែដោះស្រាយតាមសន្តិវិធីទៅបានចំពោះបញ្ហាស្នេហាមនុស្សឆ្នាំខ្លាច្រើនតែមានស្នេហាស្មោះស្ម័គ្រពួកគេត្រូវការដៃគូដែលយល់និងគ្រប់គ្រងដល់ឆន្ទៈរបស់ពួកគេទំនាក់ទំនងរបស់មនុស្សឆ្នាំនេះអាចមានស្ថិរភាពខ្លាំងប្រសិនបើភាគីទាំងពីរនេះចេះស្ដាប់និងគោរពគ្នាទៅវិញទៅមកផងដែរបានអញ្ចឹងសូមកុំភ្លេចខមមិនលេខ574បាទឆ្នាំខ្លាទី2គឺឆ្នាំកុលបាទឆ្នាំកុលសូមខមមិនលេខ673បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបុគ្គលិកលក្ខណៈមនុស្សដែលកើតឆ្នាំជ្រូកច្រើនតែជាមនុស្សស្លូតបូតស្មោះត្រង់និងងាយចុះសម្រុងនឹងមនុស្សជុំវិញខ្លួនមនុស្សឆ្នាំទាំងនេះក៏មានចិត្តសប្បុរសនិងចូលចិត្តជួយអ្នកដទៃផងដែរភាពរីករាយនិងសេចក្តីសប្បុរសរបស់ពួកគេជារឿយៗធ្វើឲ្យពួកគេតែងតែទទួលបានការស្រឡាញ់និងគោរពពីអ្នកដទៃជុំវិញខ្លួនចំណែកជោគវាសនាមនុស្សឆ្នាំជ្រូកច្រើនតែមានសំណាងផ្នែកហិរញ្ញវត្ថុមានជីវិតសុខស្រួលនិងសប្បាយរីករាយមនុស្សឆ្នាំទាំងនេះអាចទទួលបានភាពជោគជ័យក្នុងអាជីពការងារដោយសារការខិតខំប្រឹងប្រែងនិងបុគ្គលិកលក្ខណៈគួរឲ្យទុកចិត្តជាធម្មតាអ្នកកើតឆ្នាំជ្រូកមិនចាំបាច់ខ្វល់ខ្វាយច្រើនអំពីលុយកាក់ការហូបចុកនោះឡើយព្រោះជីវិតអ្នកនឹងមានតែពរជ័យសុបោសប្បាយរុងរឿងតាមយ៉ាងគាត់ប៉ុណ្ណោះបានបញ្ហាស្នេហាក្នុងរឿងស្នេហាវិញអ្នកកើតឆ្នាំជ្រូកមានចិត្តស្មោះស្ម័គ្រនិងស្លូតបូតពួកគេស្វែងរកទំនាក់ទំនងស្ថិរភាពនិងយូរអង្វែងការគិតគូរនិងសេចក្តីស្រឡាញ់ដ៏ស្មោះស្ម័គ្រគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់ទំនាក់ទំនងដ៏រីករាយចំពោះមនុស្សដែលកើតឆ្នាំជ្រូកផងដែរបាទចិត្តសង្គមភិកខមមិនលេ673បាទឆ្នាំទី3គឺឆ្នាំកូនពើគេគឺឆ្នាំថោះបាទឆ្នាំថោះសង្គមមិនលេ772បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាបុគ្គលដែលកើតឆ្នាំថោះបាទបើនិយាយពីបុគ្គលិកលក្ខណៈវិញមនុស្សដែលកើតឆ្នាំថោះតែងតែមានចរិតសុភាពរាបសារស្លូតបូតនិងឆ្លាតវៃមនុស្សឆ្នាំនេះមានសមត្ថភាពក្នុងការយល់ឃើញនិងវាយតម្លៃស្ថានភាពបានយ៉ាងល្អហើយជារឿយៗរក្សាភាពស្ងប់ស្ងាត់ក្នុងស្ថានភាពលំបាកមនុស្សឆ្នាំទន្សាយតែងតែយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះអ្នកនៅជុំវិញខ្លួនផងដែរបាទ
ជោគវាសនាមនុស្សដែលកើតឆ្នាំទន្សាយច្រើនតែមានសំណាងក្នុងទំនាក់ទំនងនិងការងារដោយសារបុគ្គលិកលក្ខណៈទន់ភ្លន់និងជំនាញទំនាក់ទំនងល្អអ្នកឆ្នាំថោះអាចទទួលបានភាពជោគជ័យក្នុងការងារនិងមានជីវិតដ៏មានស្ថិរភាពទោះជាយ៉ាងណាក៏ដោយអ្នកត្រូវប្រុងប្រយ័ត្នកុំឲ្យមានភាពរសើបរបស់ពួកគេនាំទៅរកការសម្រេចចិត្តខុសប៉ុន្តែបានចឹងយើងព្យាយាមកែតម្រូវគិតគូរពិចារណាបានដល់ល្អក្នុងការសម្រេចចិត្តធ្វើអ្វីមួយកុំឲ្យមានការសម្រេចចិត្តខុសនៅលើរឿងដែលគេបានចាក់អូចឬក៏គេបានណែនាំឲ្យយើងធ្វើខុសបានបញ្ហាស្នេហាវិញអ្នកកើតឆ្នាំទន្សាយតែងតែយកចិត្តទុកដាក់ចំពោះដៃគូពួកគេត្រូវការនរណាម្នាក់ដែលអាចយល់និងចែករំលែកអារម្មណ៍ជាមួយពួកគេភាពប្រសើរនឹងធម្មជាតិនៃការយកចិត្តទុកដាក់របស់ពួកគេនឹងជួយរក្សាទំនាក់ទំនងដ៏រឹងមាំនិងរីករាយកាន់តែខ្លាំងផងដែរបាទចំពោះដៃគូស្វាមីភរិយាបាទចឹងសង្គមភ្លេចខមមិនលេខ772បាទជាចុងបញ្ចប់នៃកម្មវិធីនីតិហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបករណៈខ្ញុំបាទសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់ពុកម៉ែបងប្អូនទាំងអស់ឲ្យជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនការទ្រព្យការលាភការយុទ្ធប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំបករណៈខ្ញុំបាទសូមក្រាបថ្វាយបង្គំលាសូមជម្រាបលានិងសូមអរគុណ។